ស្រងកជនជាទីមេត្រីរដ្ឋាភិបាលឡាវមានគម្រោងចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ជូនដល់ប្រជាជននៅក្នុងរដ្ឋធានីវៀងចិនឲ្យបានបានសុខភាពរយនៅចុងឆ្នាំ2021ដើម្បីបង្កើតភាពសាមជាសហគមន៍ប្រឆាំងនឹងជំងឺរាតត្បាតដល់កែសាហាមួយនេះ ក្រសួងសុខាភិបាលឡាវមានគម្រោងចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ជូនដល់ប្រជាជននៅទីក្រុងវៀងចិនឲ្យបានប្រមាណ80%នៅចុងឆ្នាំ2021ដើម្បីបង្កើតភាពសាមជាសហគមន៍ប្រឆាំងនឹងជំងឺឆ្លងរាតត្បាតដល់កាត់សាហាវនេះនេះបញ្ជាក់តាមការចេញផ្សាយដោយសារព័ត៌មានចិនសិនហួរនៅថ្ងៃប្រហស្សទី21ខែមិថុនាឆ្នាំ2021បើតាមរបាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានឡាវក៏ត្រឹមថ្ងៃប្រហស្សប្រជាជនជាង 26,000,000 ដែលហើយនៅទីក្រុងវៀងចិន្ទដែលបានទទួលការចាក់វ៉ាក់សាំងយ៉ាងហោចណាស់មួយដូសដោយប្រើប្រាស់វ៉ាក់សាំងដែលអភិវឌ្ឍឡើងដោយក្រុមហ៊ុនចិនស៊ីណូហ្វាមក្រុមហ៊ុនអាមេរិកហ្វៃសឺនិងក្រុមហ៊ុនអង់គ្លេសអាស្ត្រាសេនេកាទន្ទឹមនឹងនេះក្រសួងសុខាភិបាលឡាវក៏មានគម្រោងចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ជូនដល់ប្រជាជនរបស់ខ្លួនឲ្យបានប្រមាណ 60%ក្នុងចំណោមប្រជាជនសរុបជាង7.3លាននាក់ក្នុងកំឡុងពេលដូចគ្នាដែរកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើពីអាហារ